ជំរាបសួរក៏ដូចជាសួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមកបង្ហាញពីរបៀបក្នុងការធ្វើស្បែកជ្រូកបំពងស្រួយហើយសម្រាប់ស្បែកជ្រូកបំពងស្រួយនេះផងដែរយើងអាចញ៉ាំលេងក៏បានយើងអាចដាក់ជាមួយអាត្រជាក់ក៏ត្រូវដែរបងប្អូនតោះឥឡូវមកទស្សនាក្នុងការធ្វើទាំងអស់គ្នាជាដំបូងយើងធ្វើការលាងស្បែកជ្រូកឲ្យស្អាតហើយសម្រាប់ស្បែកជ្រូកនេះផងដែរយើងត្រូវលាងជាមួយអំបិលលាងច្បាច់វាឲ្យស្អាតបន្ទាប់មកបានយើងធ្វើការលាងសម្អាតវាឲ្យច្រើនទឹកបន្ទាប់ពីយើងច្បាច់ជាមួយនឹងអំបិលហើយយើងធ្វើការយកកាវិតមកកោសវាឲ្យស្អាតដើម្បីឲ្យវាអស់រោមហើយឬមួយក៏អស់អាជាតិអំបិលទៅលើស្បែកជ្រូកពេលដែលយើងកោសវាហើយយើងធ្វើការលាងសម្អាតវាឲ្យបានស្អាតពី3ទឹកទៅឲ្យវាប្រកាសថាស្អាតបើសិនជាយើងធ្វើអត់ស្អាតទេស្បែកជ្រូករបស់យើងបើសិនជាយើងទុកទៅវាអាចខាបអានបន្ទាប់ពីយើងលាងសម្អាតហើយយើងធ្វើការដាំទឹកហើយដាក់អំបិលបន្ទាប់មកយើងធ្វើការដាក់ស្បែកជ្រូករបស់យើងដើម្បីស្ងោរវាឲ្យឆ្អិនឥឡូវយើងធ្វើការគ្របគម្របវាសិនទៅចាំវាដល់ឆ្អិនយើងធ្វើការលាងសម្អាតទឹកវាម្ដងទៀតឥឡូវស្បែកជ្រូករបស់យើងបានឆ្អិនហើយប៉ុន្តែយើងត្រូវការយកសមយកមកចាក់បើវាធ្លុះវាឆ្អិនហើយបន្ទាប់ពីវាឆ្អិនហើយយើងធ្វើការស្រង់វាដើម្បីយកទៅលាងសម្អាតម្ដងទៀតដើម្បីឲ្យវាស្អាត 100% ក្នុងការធ្វើស្បែកជ្រូកនេះផងដែរកាលណាបើសិនជាយើងធ្វើអត់ស្អាតទេវាធ្វើឲ្យស្បែកជ្រូករបស់យើងវាទុកអត់បានយូរអញ្ចឹងដល់ពេលដែលយើងទុកទៅវាអាចខាឬមួយក៏វាធំក្លិនឥឡូវយើងធ្វើការលាងសម្អាតវាពី3ទឹកទៀតទៅឲ្យវាប្រកាសថាស្អាតកាលណាដែលយើងលាងស្អាតស្បែកជ្រូករបស់យើងក៏ឆ្ងាញ់ហើយក៏យើងញ៉ាំទៅវាស្និទ្ធមាត់ដែរហើយក្នុងការរក្សាទុកបងប្អូនអាចរក្សាទុកបានយូរផងដែរបន្ទាប់ពីយើងលាងសម្អាតស្បែកជ្រូកយើងហើយយើងធ្វើការជាខ្លាញ់វាចេញឲ្យស្អាតណាកាលណាយើងជាខ្លាញ់វាចេញទៅវាធ្វើឲ្យស្បែកជ្រូករបស់យើងញ៉ាំទៅវាអត់សូវតលាន់ហើយក៏អត់សូវក្តៅកដែរកាលណាដែលយើងអត់ជាខ្លាញ់វាចោលទេយើងពេលដែលយើងហាទៅវាយូរនឹងស្ងួតណាហើយពេលយកមកបំពងក៏វាអត់សូវស្រួយបានល្អដែរហើយពេលដែលសល់យើងចង់រក្សាទុកឬមួយក៏ទុកញ៉ាំថ្ងៃក្រោយក៏វាញ៉ាំអត់ឆ្ងាញ់ដែរសរសើរវាធំខាឬមួយក៏ធំក្លិនខ្លាញ់ណាអញ្ចឹងវាអត់សូវឆ្ងាញ់ទេអញ្ចឹងយើងធ្វើការជាខ្លាញ់ចេញឲ្យស្អាតទៅបន្ទាប់មកឥឡូវយើងធ្វើការហាន់វាជាដុំទូចដើម្បីងាយស្រួលក្នុងការបំពងហើយនឹងងាយស្រួលក្នុងការញ៉ាំដែរបន្ទាប់មកយើងធ្វើការដាក់វាដើម្បីប្រឡាក់ជាមួយនឹងអំបិលនិងប៊ីចេងយើងប្រឡាក់វាបន្តិចទៅឲ្យវាចូលជាតិឡែមហើយយើងធ្វើការយកទៅហាលហ្មងទៅហើយសម្រាប់បងប្អូនត្រូវការហាលរយៈពេល1ថ្ងៃទៅ2ថ្ងៃប៉ុន្តែបើសិនជាបងប្អូនអត់ចង់ហាលទេបងប្អូនចង់ញ៉ាំភ្លាមបងប្អូនអាចដាក់នៅក្នុងម៉ាស៊ីន microwave យើងអាចដាក់កម្ដៅ130អង្សារយៈពេល2ម៉ោងអញ្ចឹងយើងអាចយកមកបំពងបានហើយបងប្អូនហើយសម្រាប់បងប្អូនមិនទាន់ញ៉ាំឬមួយក៏មិនទាន់ញ៉ាំភ្លាមគ្រាន់តែចង់ធ្វើទុកបងប្អូនអាចហាលសម្ងួតវារយៈពេល1ថ្ងៃទៅ2ថ្ងៃសិនទៅចាំយកមកបំពងក៏ឆ្ងាញ់ដែរឥឡូវយើងធ្វើការបំពងទាំងអស់គ្នាប៉ុន្តែមុននឹងបំពងយើងធ្វើការដាក់ប្រេងឲ្យក្តៅខ្លាំងមែនទែនហើយបានយើងយកស្បែកជ្រូកដែលយើងបានហាលហ្នឹងយកដាក់ចូលហើយកូរវាទៅឲ្យវាឡើងប៉ោងណាកាលណាបើសិនជាយើងអត់កូរវាទេវាធ្វើឲ្យខ្លោចមួយចំហៀងហើយពេលខ្លះក៏វាអត់ឡើងប៉ោងស្មើដែរបងប្អូនអញ្ចឹងយើងធ្វើការកូរវាចុះឡើងបន្ទាប់មកបានយើងធ្វើការស្រង់វាចេញហើយការស្រង់នេះផងដែរបើសិនជាយើងទុកយូរវាអាចនឹងខ្លោចបងប្អូនអញ្ចឹងយើងមើលតែល្មមថាវាឡើងប៉ោងអស់ហើយយើងធ្វើការស្រង់វាចេញហ្មងទៅឥឡូវបន្ទាប់ពីយើងបំពងហើយយើងធ្វើការធ្វើទឹកជ្រលក់ដើម្បីផ្គាប់ជាមួយនឹងស្បែកជ្រូករបស់យើងធ្វើការដាក់ប្រេងតិចហើយយើងដាក់ខ្ទឹមសខ្ទឹមក្រហមម្ទេសហើយលីងវាឲ្យឡើងឈ្ងុយទន់ហើយចាំយើងយកទៅក្លុកឬមួយក៏បុកបងប្អូននិយាយរួមទឹកជ្រលក់មួយនេះវាសាមញ្ញប៉ុន្តែវាឆ្ងាញ់វាត្រូវគ្នាជាមួយនឹងស្បែកជ្រូករបស់យើងបន្ទាប់ពីយើងលីងខ្ទឹមសខ្ទឹមក្រហមម្ទេសរួចរាល់ហើយយើងយកមកក្លុកសិនបងប្អូនក្នុងការក្លុកនេះយើងធ្វើការបន្ថែមរ៉ូឌីបន្តិចជាមួយនឹងស្ករបន្តិចហើយនឹងប៊ីចេងបន្តិចយល់តាមចំណង់ចំណូលចិត្តរបស់បងប្អូនត្រូវការប្រៃផ្អែមឬមួយក៏រសជាតិបែបណាបងប្អូនអាចថែមថយទៅតាមហ្នឹងណាឥឡូវទឹកជ្រលក់របស់យើងបានក្លុករួចរាល់ហើយទំនងឯងបងប្អូនមើលទៅឡើងគួរឲ្យចង់ញ៉ាំជាមួយនឹងស្បែកជ្រូករបស់យើងហ្មងណាជំរាបសួរក៏ដូចជាសួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានមុខម្ហូបមួយដែលមានឈ្មោះថាស្បែកជ្រូកបំពងស្រួយមកឥឡូវយើងតេស្តជាមួយខ្ញុំទាំងអស់គ្នាតើវាស្រួយដល់កម្រិតណា
No.